កុំព្យូទ័រប្រើសុកចុច key start ហ្នឹងដើរតិចខូច keyboard ហ្នឹងបាទមិនទាន់អាចយកទៅជាងមកសាកវិធីនេះសិនមកជាដំបូងបងប្អូនចូលទៅកន្លែង search មកវាយពាក្យ run តោះមកយើងវាយពាក្យ control មក clear backslash name មក clear Microsoft dot indexing option ចុច enter មកបងប្អូនចុចលើពាក្យ advanced ហើយយើងចុចលើពាក្យ rebuild តោះមកយើងចុច OK ចឹងបងប្អូនរងចាំរហូតដល់វាធ្វើការ scan ចប់ទៅជាការស្រេច